បាទជំរាបសួរបងប្អូនហ្នឹងហើយមួយឈុតនេះចេញថ្ងៃនេះហើយបាទហ្នឹងហើយអឺវីដេអូនេះបាទថតយប់មិញហើយថតយប់មិញហើយហើយអឺត្រូវនេះបាទមានម្ចាស់ហើយហ្នឹងហើយតែបានជាយកមកធ្វើវីដេអូនេះបាទអឺសម្រាប់បាទម៉ួយថ្មីថ្មីបាទសម្រាប់ម៉ួយរបស់ខ្ញុំបាទដែលធ្លាប់ជួយទិញត្រខ្ញុំហ្នឹងបាទអឺឲ្យគាត់ដឹងថាខ្ញុំមានបោះដុំបាទម្ដង3ដើម4ដើម5ដើមអីចឹងទៅបាទហើយស្ករក៏មានដែរបាទស្ករក៏នេះទឹកតែធ្វើហើយបាទទឹកតែធ្វើហើយសាកសំឡេងហើយបាទឮស្អាតហ្នឹងហើយឮស្អាតហើយជំរាបប្រាប់បងប្អូនបាទដែលធ្លាប់ទិញឧបករណ៍ភ្លេងខ្មែររបស់ខ្ញុំបាទបាទថាខ្ញុំបោះដុំបាទតម្លៃធូរថ្លៃជាងទីផ្សារច្រើនបាទតម្លៃធូរថ្លៃជាងទីផ្សារច្រើនហើយបងប្អូនដែលធ្លាប់ទិញបាទត្រូវនេះបាទតាក់ទងមកខ្ញុំនឹងបញ្ចុះតម្លៃ